សួស្តីប្រិមិត្តបងប្អូនដែលតែងតែតាមដាននឹងម្ដាយសង្គម YouTube ទាំងក្នុងនិងក្រៅប្រទេសផងដែរបាទថ្ងៃនេះខ្ញុំសូមលើកយកព័ត៌មានថ្មីមួយដែលមានចំណោះជើងថា Park Ji Sun កំពុងទទួលបានតំណែងមួយនៅតំបន់ទ្វីបអាស៊ីអតីតកីឡាកររបស់ក្រុមវិស័យក្រហម Manchester United និងក្រុមជម្រើសជាតិបាល់ទាត់កូរ៉េខាងត្បូង Park Ji Sun ត្រូវបានតែងតាំងជាអ្នកផ្ដល់យោបល់កីឡាករបាល់ទាត់ក្រុមប្រឹក្សាសមាគមបាល់ទាត់អន្តរជាតិកាលពីថ្ងៃទី24ខែកក្កដាឆ្នាំ2017ក្រុមអ្នកផ្ដល់យោបល់កីឡាករបាល់ទាត់និងបច្ចេកទេសដែលទើបតែបង្កើតឡើងកាលពីពេលថ្មីៗនេះមានសមាជិកជាអ្នកជំនាញមកពីបាល់ទាត់ជុំវិញពិភពលោកដើម្បីជួបពិភាក្សាក្នុងកិច្ចប្រជុំផ្សេងៗកិច្ចប្រជុំទាំងអស់នេះនឹងដាក់សំណើដើម្បីកែប្រែលើវិស័យកីឡាករបាល់ទាត់ការផ្ដល់យោបល់សម្រាប់ការធ្វើពិសោធន៍និងការងារផ្សេងៗទៀត Park Kingsonនឹងលោក Faso Alsdelhel ជាជនជាតិគុយវ៉ែតនឹងក្លាយជាអ្នកតំណាងឲ្យសហព័ន្ធបាល់ទាត់ទ្វីបអាស៊ីក្នុងក្រុមអ្នកផ្ដល់យោបល់នេះ Park Ji Sun បានចូលនិវត្តពីបាល់ទាត់នៅឆ្នាំ2014រួចគេបានបញ្ចប់ការសិក្សាផ្នែក FIFA Master កាលពីឆ្នាំ2016បន្ទាប់ពីរួចគេចូលរួមវគ្គបណ្ដុះបណ្ដាលផ្នែកគ្រប់គ្រងកីឡាករដែលរៀបចំឡើងនៅមជ្ឈមណ្ឌលអន្តរជាតិសម្រាប់ការសិក្សាពីកីឡាគ្រប់គ្រងដោយ FIFA